បាទសួស្តីបងប្អូនអ្នកគ្នាបាទសូមធ្វើវីដេអូតបបង្ហាញអំពីការទាំង12របស់ Sound Place បាទអញ្ចឹងយើងចូលទៅដល់គ្នាបាទបាទទី2ធំគឺ present continuous tense បច្ចុប្បន្នកាលកំពុងបន្តបាទអញ្ចឹងមកនេះមានចំនួន3តម្រងស្របបរិស័ទនិងតម្រងសំនួរបាទតម្រងស្រប positive structureមាន subject បូក ambisa បូក verb បូក ing ទី2 negative structure ទី3បរិស័ទ subject បូក ambisa បូក not បូក verb បូក ing ទី3 interrogative structure ទី4សំណួរ ambisa បូក subject បូក verb បូក ing បាទនេះគឺខាងក្រោមគឺនិយមន័យបាទសំខាន់គឺនិយមន័យបាទយើងយល់អំពីនិយមន័យការនិមន្តមួយយើងនឹងងាយស្រួលក្នុងការប្រើប្រាស់បាទអញ្ចឹងនិយមន័យរបស់វាគឺ present continuous tense can be used to describe an action that's happening right now, a longer action in progress, and something happening in near future បាទហើយក៏គឺរបស់ជាភាសាខ្មែរបច្ចុប្បន្នកាលកំពុងបន្តត្រូវបានគេប្រើប្រាស់ដើម្បីពណ៌នាអំពីសកលភាពតែកំពុងកើតឡើងឥឡូវនេះសកម្មភាពបន្តិចទៀតនឹងមកដល់នឹងរឿងរ៉ាវនឹងកើតឡើងនាពេលអនាគតដល់ទៀតបាទបាទបងប្អូននេះគឺជានិយមន័យរបស់ present continuous tense បច្ចុប្បន្នកាលកំពុងបន្តបាទអញ្ចឹងខ្ញុំធ្វើវីដេអូខ្លីៗសម្រាប់បងប្អូនតាមដានអញ្ចឹងវីដេអូបន្ត3ធំគឺយើងនឹងនិយាយអំពី present ដែរអញ្ចឹងសូមអរគុណសូមជម្រាបលា